ៃអាឆ្កែបានចេះបាទអូយអរគុណចាស់ដែលចេះខ្ញុំបាទចេះទេបានចេះចេះបាយខ្លាំងហើយមកមកអូយថាអរគុណចាស់មកនេះបងម្នាក់បងអ៊ីនធឺណិតបងមកហើយមកមកបងបងមកហកទៅបាយខ្លាំងហើយមកស្រុកខ្មែរមកហើយចូលស្រុកមកបានហើយបងទៅណាដល់បងទៅប្រាប់មិនសិនមកមកហើយបងប្រាប់មិនសិនមកបងណាខ្ញុំទៅបងមកប្រាប់កន្លែងប្រាប់មកណាមិនហើយមកចូលស្រុកឯទៅស្រុកគេមែនអត់ទេបងបងស្រុកគេទៀតមែនអត់ទេបងមានគ្នាមកអ្នកដាក់គាត់មិនជិះទាំងអស់មកបងមានផ្ដោកិត្តិយសពួកគាត់អពុគាត់មកជិះនឹងបងនេះអ្នកមកជើង5 6អូយកុំជិះមកបងខាងខ្ញុំចេះជេរជេរមកចេះជេរគេដូចឯងឯងចឹងបើកាច់ជេរបើកាច់កម្មយល់ទេអូយបែបងអូយអរគុណដែរបងបានសរសើរអូយសុខចិត្តណាស់សរសើរទៀតស្វាយចិត្តតែចិត្តហ្នឹងអាចកាអូយមកមិនបានធម្មតាឆ្កែមានឆ្កែនឹងឆ្កែបាននិយាយគ្នាខ្លាំងបងសុំឲ្យឆ្កែនិយាយគ្នាស្អាតទៅបងໃຄ້ໃຄ້ເຊື່ອງໃຫ້ໃຫ້ມາກັບຄ້າຍໄດ້ຫມໍໃຫ້ມາກັບຄ້າຍໃຫ້ໂຈກັບຄ້າຍບາດເນາະໂຈມັນຕະບົງໃຫ້ໂຈມັນອັນຈະຈຳເລີຍຈຳເລີຍເນາະໂຈຈຳມັນແນ່ຈຳມັນແນ່ຈຳມັນແນ່ມາກັບທີ່ຕັ້ງຢູ່ຕ້ອງໃນການໃຫ້ໃຫ້ນາທີ່ຕັ້ງຈຳໃຫ້ຫນ້າກໍບາແນ່ອັນຈຳອັນຈອງທີ່ໃບໂອເຄບົງຊົງຊຸດຍັງບົງປຽບຍັງມາບົງໃນນາຍັງຕ້ອງອອກໄວກັບໃນຊິມາເອົາທີ່ບົງນັ້ນຄວຍຄາດຍັງບົງຄາດຈ້າអត់ទេបងខ្លាចហើយមែនបាទបងអញខ្លាចខ្ញុំបើបងអត់ខ្លាចបងអញប្រាប់នេះជាការមើលហ្នឹងមកជាការមើលម្ដងថាទីតាំងជាការមើលមានអាស័យដ្ឋានផ្លូវអីផ្លូវអីអូយទៅ3ថ្ងៃដល់ពីហ្នឹងទៅសុខមកជាក្នុងថ្ងៃហ្នឹងតោះបងឃើញមកអត់ខ្លាចមកបើខ្លាចហើយមកបាត់អីអត់ទេដោយសារតែបងអត់ប្រាប់ខ្ញុំចៅសុខហ្នឹងមែនចាំទេបងអត់ប្រាប់ខ្ញុំអន្តេបងអត់ប្រាប់ខ្ញុំបងកុំបងកុំដោះសារអន្តេបងអន់ណាបងអន់មែនខ្ញុំនិយាយមែនអូយមានគេចេះបងឯងទៀតអញខ្ពើមណាមីមុខខ្មៅអូយអូយមិនថោមុខដូចខ្មៅអូយចេះបងឯងចឹងអូយអត់ដឹងហ៎អាយ៉ាប៉លយូរបើមេឯងខ្លាំងមែនមេឯងចូលគុកទេអូមេណាចូលគុកមិនដឹងសោះទេអូដឹងហើយអូនអូនហ៊ុនសែនចូលគុកមិនដឹងមែនតែតែកាប់បាយអាលីអូខ្លួនចិត្តខ្ញុំខ្ញុំសើចតែបងខ្ញុំសើចដល់សោះអញ្ញាបងហិតនៅបងខ្ញុំគេខំបិនអត់មែនតែបងនៅសុខខ្មែរអត់ហ៊ានប្រាប់គេថានៅណាអត់ទេអញ្ញាអញ្ញាលើអីនិយាយអីចង់និយាយអីខ្លាំងខ្លាំងមកមិនចេះនិយាយអីទេអត់ទេបងនិយាយបាតកម្មនៅជប៉ុននេះខ្ញុំនិយាយសុភាពណាបងខ្ញុំនិយាយសុភាពស្លូតបូតគួរឲ្យស្រឡាញ់អូវិញមកប្រយោគទៀតចាំមកប្រយោគចូលមកទៅនៅប្រទេសអត់ដល់ឯងមកប្រយោគទៀតចូលស្រុកទៅនៅប្រទេសគេហើយហើយមកឲ្យច្បាមកទៅខ្មែរកើតទៀតមុខខែហើយខ្ញុំទៅខ្ញុំចឹងខ្ញុំមុខខែចឹងអូយមុខខែអូយមុខខែចឹងសោះណាសោះជាបងឯងមកខ្មៅទៀតអូយបងឯងស្ដាល់ហ្នឹងបាទអូមិនអីសុខដែរបាទសុខស្ដីបាទខ្ញុំគិតថាបើសិនជាយើងខ្លាំងណាយើងមិនហៅចោលសុខទេខ្ញុំអង្គតបងយើងហ្នឹងយើង
នាំគេទៅមង្គលសង្គមមិនទៅមង្គលសក់ខ្មែរទៅមង្គលសក់គេនាំប្រជាជនយើងណាអូខ្ញុំខ្លាចសង្គមសែនទៅសង្គមសែនទៅប្រជាជនយើងគិតថាយើងធ្វើអញ្ចឹងគេជឿយើងមែនអត់ដឹងដែរគឺជឿជឿសំខាន់បានពោលថាខ្មែរគាត់ជឿខ្ញុំគាត់ទៅចូលរួមអូខ្ញុំសប្បាយចិត្តហ្នឹងបងខ្ញុំសប្បាយចិត្តហ្នឹងបងដែលបានសរសើរចឹងហ៎ប៉ុន្តែគិតថាបើសិនយើងខ្លាំងឥឡូវយើងមកខ្មែរមកខ្ញុំចាំទទួលយើងបាទនៅម្ដងណាបងខ្ញុំជិះ PM មកផងបាទខ្ញុំជួបតើបងឥឡូវយើងមកថ្ងៃណាខ្ញុំណាត់ថ្ងៃយើងអត់ទេឥឡូវបងណាត់ខ្ញុំវិញបងបងណាត់យើងថ្ងៃណាខ្ញុំជួបយើងមិនចង់ជួបហ្នឹងឯងលើកំពុងទៅតាមណាโอเคยังดูที่ไหนได้ฝ่ายชายเจอไงโอ้บาดไอ้น้องบงบูខ្ញុំស្អាតបានបងស្អាតបានបងបួយគេជឿខាង GPS ខ្ញុំផងបងខ្ញុំមានទេថាមានហ្វេខ្ញុំចាំជូនចាំទទួលខ្ញុំចាំបងមកស្ព័រសុខខ្មែរនៅណាបងបងបានដាក់ GPS ខ្ញុំមកបងមកថែមមួយទៀតមកបងអូយអូខេមកអមអូខេយើងចង់បាន Gmail ខ្ញុំហ៎នោះអើយ GPS បង GPS ខ្ញុំផ្ញើ Gmail ឲ្យយើងបានបានខ្ញុំតែខ្ញុំខ្ញុំអត់ស្គាល់ថាយើងជួបមកខ្ញុំអីបងខ្ញុំមកជួបមែនតើបងខ្ញុំគិតថាយើងជាមនុស្សមួយដែលអន់ណាព្រោះយើងបានទៅនៅខាងនេះទេបើសិនជាយើងខ្លាំងយើងមកតទល់មួយខាងខ្ញុំក្នុងស្រុកឲ្យយល់ទេបានមែនបានតើបងបានតើបានអូយបងខ្ញុំសង្កេតយើងថាប្រជាជនកម្ពុជា 80,000 អ្នកដែលគេមានឈ្មោះបោះឆ្នោតយើងចាំមើលទៅថាឡើយ 80,000 ទេអូ 80,000 ហើយខ្ញុំចង់ប្រាប់យើងទៀតអូយបោះតិចមែនបងបោះ 80,000 ជន25ខែក្រុងនៅក្នុងនៅស្រុកខ្មែរយើងគឺមានការអភិវឌ្ឍបោះបោគ្រប់គ្រាន់មិនមែនទេអ្វីដែលយើងកំពុងតែនិយាយដែរបងធ្លើបំពល់សង្គមដូចយើងនិយាយរាល់ថ្ងៃនេះទេអូយដឹងអ្នកណាបងខ្ញុំគិតថាយើងកុហកគេកុហកគេបានតែយើងកុហកខ្លួនឯងអត់បានទេយល់ទេបាទថាបងបងអាចកុហកខ្ញុំបានបងអាចកុហកខ្លួនឯងបានទេកុហកតែកុហកខ្លួនឯងទាំងស្រុងតែម្ដងអត់ទេថ្ងៃនេះបងបងវ៉ែនតាកំពុងតែកុហកខ្លួនឯងទាំងស្រុងក៏ប្រហែលណាស់ថាអ្វីដែលយើងនិយាយទៅយើងនិយាយហ្នឹងខ្ញុំសុំឲ្យយើងហ្នឹងមានអ្វីដែលជាសម្ដែងឬផ្ខតាងផងអ្វីដែលយើងនិយាយហ្នឹងយើងមានផ្ខតាងឲ្យលើកចូលមកបញ្ជាក់សោះតែម្ដងអូអត់មានផ្ខតាងសោះអុយបានពលរដ្ឋខ្មែរត្រូវការផ្ខតាងអត់អីទេចាំខ្ញុំរកផ្ខតាងជូនបានអូខេបងស្រីត្រូវការបងអូនរកតែឥឡូវយើងណាត់ជួបខ្ញុំថ្ងៃណាខ្ញុំសុំសួរអត់ទេខ្ញុំសួរតបងទៅថ្ងៃណាវិញបានអើខ្ញុំទៅណែហ៎ថ្ងៃណាក៏បានដែរអត់អីបាទអូថ្ងៃណាក៏បានខ្ញុំចង់ទៅស្អីទៅបងបាទស្អីទៅបងស្អីទៅស្អីហើយយើងមកជួបខ្ញុំមកច្បាស់អត់ស្អីខ្ញុំទៅច្បាស់ហើយបងអូយស្អីបងស្អីយើងមកជួបខ្ញុំអត់ទេច្បាស់ដាក់ឲ្យគេតាម Facebook ជួបតាម Facebook ហ្នឹងហើយបងតាម Facebook អត់ទេមិនថាជួបខ្ញុំតលឡាហ៊ានមកជួបតាម Facebook អត់ទេបងគិតខុសហើយបងចង់នៅបងណាត់គេទៅបងជើញទៅការបងជើញការណាម្នាក់ចឹងបងអាចជើញតាម Facebook បានទេបងទៅជើញគេផ្ទាល់ចឹងបងមិនជើញខ្ញុំដល់អាមេរិកសិនមកខ្ញុំនឹងទៅជួបបងផ្ទាល់ណាបងអូយឃើញបងអត់ឆ្លាតសោះអូខ្ញុំមកទទួលស្គាល់ច្រឹកខ្ញុំវិញខ្ញុំមកទទួលស្គាល់ខ្ញុំតែខ្ញុំតែថ្ងៃជី12ថ្ងៃខ្ញុំមកដល់ហើយខ្ញុំអត់ខ្លាចជួបយើងដល់ពេលមិនដឹងខ្ញុំចង់ឲ្យបងឯងមិនអត់ខ្ញុំផ្ទាល់អត់ទេខ្ញុំឲ្យបងឯងមិនអត់ខ្ញុំផ្ទាល់ណាបងអត់ទេបងចង់ជួបគេបងត្រូវមកណាទូគូអីតែយើងជិះបងយើងអត់មែនអត់គេមកជួបខ្ញុំអូយបងបងឯងអត់មែនបងឯងចង់បងឯងចង់ណាត់គេបងឯងត្រូវមកណាត់គេផ្ទាល់ឋានៈខ្ញុំអត់អាចធំពួកបងឯងមកណាត់ខ្ញុំអីតាម Facebook ខ្ញុំទៅដល់គេសរគុណសែនមកណាត់ខ្ញុំបានឋានៈខ្ញុំអត់អាចមកណាត់ជួបយើងបានទេយើងនឹងឯងគេតដាក់អ៊ំណោះបាទធំមកគេមកខ្ញុំអាចហើយតែខ្ញុំព្រៃបិសាយដាក់ឈ្មោះអសូរកាយសោះណាអូយបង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 ទៅរួចហ្មងសួរសិនបងបងកូនខ្មែរមែនកូនខ្មែរមែនកូនខ្មែរទៅអាចទៅបិសាយ
ហើយនឹងថ្ងៃហើយមានហ៊ានមកជួបទេវតាបានមែនហើយទេវតាមានរឹកស្នាយមកខ្សែលីនេះប៉ះនោះខ្សែលីនេះមេហ្អែងមែនអូសុំណាជួបមកបានណាយាយមកយាយថាមិនមិនស្ដាប់អត់តោះសោះអើយទៅហើយចង់ជួបអើអសរកាយចង់ជួបអើសុំមកអីទីមកអូសុំមកប៉ាទៅប៉ាទៅជួបប៉ាទីមកអើអើកូនឯងបត់លេងអើចេះអាអ្នកបាន50ក្រមម្នាក់ឯងឯងអត់លេងស្រុកលេងអីទេអូអត់ទៅមិនហើយតែចូលស្រុកមកត្រីអូឯងមិនសិនអូសឹកដល់ត្រីទៀតអូមកអញចាំឯងស្រុកខ្មែរអញចាំអូទៅបើពួកលោកឯងខំណាត់ខ្ញុំមកពួកឯងមិនណាស់ថ្ងៃនេះឯងងាប់ចោលឆ្អឹងនៅស្រុកគេហើយទៅគ្មានបានចូលស្រុកចូលអីទេអញនៅតាមស្រុកគេមកខ្ញុំមិនទៅមកស្រុកខ្មែរទេបាទអូយកវាមកស្រុកខ្មែរខែជុំម៉ែម៉ែខ្មោចអឺម៉ែហើយខ្ញុំមានម៉ែអីនៅស្រុកខ្មែរអូយម៉ែអីនៅស្រុកខ្មែរអាមេរិកណាចាអត់ទេម៉ែអីមាននៅស្រុកខ្មែរទេម៉ែអូយខ្ញុំចង់អញឯងនិយាយប្រុសប្រុសម៉ែក្នុងនេះប្រុសមើលអត់ទេខ្ញុំអត់ទេខ្ញុំនិយាយអូអត់ទេខ្ញុំទាំងទាំងទីដងម៉ែអូយចង់នៅស្រុកគេអាចោះជើងស្រុកគេស្ទេស្រុកខ្មែរម៉ែចូលជួយខ្ញុំមួយផ្ទឹងហ្នឹងចង់ងប់ឯងចូលជួយខ្ញុំមួយផ្ទឹងតែឡើងងប់តាមអាសំរៀងស៊ីតាមអាកឹមសខាហ្នឹងអាចចូលស្រុកម៉ែបាញ់ខ្លាំងក្នុងនេះជាមនុស្សប្រុសខ្ញុំអត់ចង់ចូលទេអត់ខ្ញុំអាចទៅខ្ញុំអាចទៅខ្ញុំប្រាប់ដូចគ្នាអូនេះគ្នាចុះលេហើយមកអញ្ចឹងឯងមកចុះហើយមកបានវិញទៅកម្មករបស់ខ្ញុំនេះណាមានសម្រាប់ខ្ញុំខ្ញុំអាចនិយាយលោកបាននេះចុះលេនេះបើគាត់គាត់ជិះមកស្រុកខ្មែរស្រុកខ្មែរសួររួននៅតែសំណាក់គាត់ចង់ដាក់ដាក់ចង់ហាហាបែរណាស់ណាស់ចង់ទៅដាក់ចុះលេហើយកុំទៅទៀតទេណាទៅអត់ចាអូអត់ខ្លាចទៅទៅមកនេះអត់ស្គាល់ទៅទៅមកអញ្ចឹងចុះលេបងចង់ដកខ្ទឹមខ្ទឹមបងឲ្យស្រីស្រីពីរនាក់ពីរអីមកយ៉ាទៅអូនអាយកែងខោខ្ទឹមខ្ទឹមសាក់សិនមកអូនញ៉ាឲ្យឃើញបាយ10នាក់អានោះដឹងងប់ហើយវិញទៀតបាទរករករកពន់អត់ទេរករករកពន់ឲ្យមកអើឲ្យងប់ទៅរករករកពន់ខ្មោចម៉ែខ្មោចអើឲ្យមានវីសាទៅស្រុកគេរករករកពន់នឹងឡើងតាមណាខកក៏រួចអូយប្រកែឆេបងណាអូយឲ្យខ្ញុំសុបាយចិត្តពេកណែខ្ញុំញុំណែខ្ញុំនឹងឈឺចាប់ក្នុងចិត្តអីណាខ្ញុំវិញទៀតពេកអើឲ្យងប់ហើយកាត់ពួតឈាមតាពួតឈាមខ្ញុំឲ្យឈឺចាប់ទៅបានសុបាយដែរតើតើលេងគេមិនណាភ្លើងពត់ទៅយកដូចថ្ងៃពេលកែវយកចឹងស្រុកគេអភិវឌ្ឍដល់ណាដល់ណេកុំឈួតពេកណាកុំនេះពេកកុំបំផាញប្រទេសជាតិកុំឯងខ្មោចមើលខ្មោចម៉ែតែឯងស្រុកខ្មែរទេយល់ទេហើយកុំទៅចោលចឹងស្រុកគេអានឹងម៉ែអើឲ្យផងយកអត់ដល់ខែភ្ជុំហីគេសមខែដល់ខែភ្ជុំហីយល់ទេគេអភិវឌ្ឍដល់ណាដល់ណេកុំឈួតពេកយល់ទេឯងតាមអាកឹមសខាតាមអាសំរងស៊ីនឹងបានអីហើយបើគេអ្នកអង្គរដល់ណារនេះសម្ដេចជួយទេវតាយល់ទេពួកឯងពួកវិសាលនេះបានជួយឲ្យសិនតស្រុកយល់ទេស្រុកខ្មែរស្រុកទេវតាដល់ពួកឯងបាននៅស្រាប់ក្រៅស្រុកនេះគេបានសេបោះបេះបោះវ៉ានេះឃើញអត់តែជួយឲ្យទៅទៅពុកមាត់នេះកាលឯងកោចេញណាបាយខ្លួនទៅស្អីចាប់តោះមកតែខំប្រុសគេប្រុសគេយល់ទេឲ្យបានឲ្យបោះឲ្យបោះខ្ញុំទៅទៅពេកហើយឯងនេះគេឲ្យបោះស្អីពីមកសាបាទគេមកសាបាទឯងមកធ្វើការស្រុកខ្មែរមកធ្វើការណែមកធ្វើកម្លាំងក៏មួយថ្ងៃបាន 30,000 ដែរនៅស្រុកខ្មែរនេះឯងមកធ្វើស្រុកនៅកម្មកលោកខ្មែរក៏បានមួយខែមួយថ្ងៃ 30,000 ដែរឯង 30,000 អញឯងមកអញគេថៃចុះហើយឯងតែចាំទូឯងនត់អញនត់ឲ្យដើរលេងហ្មងទៅអញធ្វើបាបឯងឯងនត់ឲ្យដើរទៅជុំមិនស្រុកខ្មែរអរគុណបងអូយដល់ដល់ប៉ុណ្ណាយល់ទេបើតាមវិធីខែក្រុងកន្លែងណាក៏មានសុខសុវត្ថិភាពដែរអញនត់ឲ្យដើរលេងតែធានាទៅអត់មានប៉ះពាល់ទៅបាបឯងសោះមកអញអញធានាអញចឹងលុយនត់ឲ្យដើរលេងហ្មងនិយាយមែនកំពុងសោកសៀមៀមដឹកឲ្យតែដល់ខែ5ទៀតមកអញខែហើយខ្ញុំមានលុយបងយល់ទេអីទេអើយនិយាយទៅបងខ្ញុំមានលុយបងខ្មែរមកអញទៅខ្ញុំបងខ្ញុំចង់ទៅស្រុកខ្មែរខ្ញុំមកយកលុយបងហីបងខ្ញុំមានបងខ្ញុំកម្មកោខ្ញុំងប់ឯងអាងប់អូយអត់ឲ្យទៅអានឯងអត់ឲ្យទៅខ្ញុំមានលុយបងមិនទៅចាំបាច់ទេណាអូន
អាយលុយប្រងទៅកាចាស់គេដែរអត់មានរយគេទៅសុខខ្មែររយពេញខ្តល់អីគេអត់តែមកសុខខ្មែរអត់ទេបងអើយខ្ញុំមកមានលុយជិះសបុតទៅហ្នឹងទៅអាចជិះបានលុយឯងសារអូយបាយលុយអាយមកមកមកចូលមកណែយាយយាយមកទឹកកងងប់ហើយនៅស្រុកគេហើយអត់លុយនៅលុយនោះអត់នៅអត់ទេលុយអត់ហើយលុយមានប្រហែលនេះលុយមានប្រហែលយ៉ាងនេះបងអត់ទេនេះកាប់មកងប់ហើយគឺខាងថ្ងៃបានប៉ុណ្្នឹងឯងអូ30រៀល50រៀលអូ70រៀលនោះ90រៀលនោះប៉ុណ្្នឹងមែន110 130អត់ទេបងខ្ញុំធ្វើការថ្ងៃបានតែ200បងអត់ទេខ្ញុំកាន់ហ្នឹងបានតែ200បងអូពីឆ្នាំទៀតសុខបាក់ខ្លួនហ្នឹងឯងបាតកម្មជប៉ុនញឹមគេឲ្យប៉ុណ្្នឹងមែនគេជួសក្បាលអត់ទេបងអត់ឯងអស់អូកូនេះអញប្រសើរហ្នឹងហ្មងអញឃើញឯងស្អីតែម្នាក់ឯងឲ្យគេជួយហូរឯងហូរមិនកាត់មិនឃើញតែម្នាក់ឯងហ្នឹងគេមិនពេញចិត្តឯងហ្នឹងបាទឥឡូវពុកម៉ែបងប្អូនឥឡូវនេះគឺខ្ញុំនិយាយបានតែសារតែបន្ទុកខ្ញុំជាប់គេដូចខ្ញុំជំរាបខ្ញុំមានឯងហូរផងហ្នឹងតើដើមនំប៉ាំងនេះហូបលើតុហ្មងហ្មងដុំហ្នឹងប្រហែលអ្នកដល់តើស្រុកខ្មែរគេលេងចាយដុល្លារគេធ្វើសកាតអូយចាយអូយចាយសកាតខ្ញុំមានការទៅអូយមានតែឯងឈុតកាន់ក្រាប់5រៀលដុល្លារចាយលុយយូរហ្នឹងចាយលុយយូរបានជួយមកទៀតមកអូយអូនចង់ចាប់មិនតែខ្ញុំសុបាយចិត្តបានមកមកថ្ងៃណាតែនិយាយបាត់តែខ្ញុំឲ្យលេខមេអីចង់ចាប់លេខមេអីចាញ់ទីទៀតទៀតថាលេខជប៉ុននោះសុខហើយចូលទៅបានហើយជំងឺមុខហើយអញ្ចឹងទៅខាងនៅជប៉ុនផងខ្ញុំមកនៅជប៉ុនផងទៅអញគឺបាតកម្មនៅជប៉ុនញីមុនគ្នាតែប្រហែលនេះឲ្យគេជួយស្រីហើយនេះស្រីនេះកាច់មកគេមិនពេញចិត្តហើយគេទៅតែគេទៅអបងរហ័យហ្នឹងបាតកម្មនេះអញឃើញតើក៏សុំឲ្យប៉ុនណាអញជួយអានតែបាញ់50ក្រុមនេះឯងអាយដឹងមកយេណែរដ្ឋាភិបាលអូស្ត្រាលីទៅផ្ដល់ចំនួន56លាន26លានដុល្លារលើគ្រប់វិស័យសម្រាប់ការអភិវឌ្ឍកម្ពុជាក្នុងរយៈពេល5ឆ្នាំអញ្ចឹងបានន័យថាអាយមានលឺអាយមានអាយមានពួតឈាមអាយមានចប់ចាប់អីយេអូនេះចាប់ងាប់បាត់អញលើអាយដល់ហ្នឹង